ពេលព្រឹកមុនចេញទៅសាលារៀនអ្នកម៉ែតាំងតែរៀបចំនំម៉ារីរីកាសម្រាប់ខ្ញុំនិងលោកពុកពេលម៉ែអបសក់ក៏ជជែកញ៉ាំនំម៉ារីរីកាស្ដាប់ភ្លេងរដំចិត្តជាមួយនំម៉ារីរីកាដានអារម្មណ៍ស្រស់ស្រាយបរិយាកាសសប្បាយរីករាយភាពស្និទ្ធស្នាលស្នាមញញឹមបង្កើតបាននូវពេលវេលាល្អជាមួយគ្នាគ្រប់ពេលគ្រប់ទីកន្លែងម៉ារីរីកាតែងតែនៅក្បែរអ្នកជានិច្ច